ដេញថ្លៃធ្វើផ្លូវបានអត់បាច់ទិញដីអស់លុយទេគឺការយកដីភ្នំរត់ទៅប្រើប្រាស់ចំណេញកប់កដោងចែកគ្នាចាយយោងតាមប្រភពច្បាស់ការពីប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការមួយចំនួននៅស្រុកគ្រីវងបានទម្លាយឲ្យដឹងថាក្រុមហ៊ុនកឹមវុធាដេញថ្លៃគម្រោងមូលនិធិគុំសង្កាត់បានផ្លូវក្រាលគ្រោះធម្មជាតិមួយខ្សែស្ថិតនៅឃុំព្រៃរំដេងស្រុកគ្រីវងតែបែរជាក្រុមហ៊ុនខាលើយកគ្រឿងចាក់ទៅកាយភ្នំតាកយនៅព្រៃលៀបឃុំព្រៃរំដេងយកគ្រួសក្រហមទៅធ្វើផ្លូវដែលខ្លួនដេញថ្លៃបានយ៉ាងរំភើយប្រភពដដែលបានឲ្យដឹងទៀតថាក្រុមហ៊ុនណាក៏ដោយឲ្យតែដេញថ្លៃគម្រោងធ្វើផ្លូវក្រាលគ្រួសក្រហមធម្មជាតិបានហើយគឺត្រូវតែទៅទិញដីគ្រួសដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវតាមផ្លូវច្បាប់មិនមែននាំគ្នាទៅកាយគ្រួសភ្នំរបស់រដ្ឋដោយមិនអស់លុយនោះទេប្រភពដដែលបានបញ្ជាក់ទៀតថាក្រុមហ៊ុនលោកកឹមវុធាបច្ចុប្បន្នកំពុងតែធ្វើនំអត់ប្រើម្សៅដោយក្រនយកភ្នំរត់កាយចាក់ផ្លូវរត់រួចបើកលុយរត់ខុបខិតគ្នាជាក្រុមមន្ត្រីពាក់ព័ន្ធរបស់រត់ជាការស្រេចចំណាញ់ចែកគ្នាចាយយ៉ាងត្រជាក់រំភើយប្រពន្ធបន្តឲ្យដឹងទៀតថាលោកកឹមវុធាមិនត្រឹមតែកាយចាក់ផ្លូវទេថែមទាំងកាយយកទៅលក់ឲ្យប្រជាពលរដ្ឋយកទៅចាក់តាមចំការស្ទើរពេញស្រុកគរិវងថែមទៀតផងពាក់ព័ន្ធករណីខាងលើលោកកឹមវុធាជាម្ចាស់ក្រុមហ៊ុនបានឲ្យអ្នកកសិករដឹងថាលោកពិតជាបានយកគ្រឿងចាក់ទៅកាយនិងដឹកយកដីគ្រួសក្រហមនៅចំណុចភ្នំខាលើមែនតែយកទៅចាក់ផ្លូវដែលលោកដេញថ្លៃបានតែលោកបានសុំអញ្ញាធម៌ឃុំស្រុករួចហើយជុំវិញករណីខាងលើសារព័ត៌មានមិនអាចសុំការបំភ្លឺពីលោកងួនដេណាចវាយស្រុកគរិវងបានទេដោយទរស័ព្ទចូលគ្មានអ្នកទទួលចំណែកមន្ត្រីនៃមន្ទីររ៉ែនឹងធម្មពលខេត្តតាកែវសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាលោកកមុទ្ធាពិតជាបានកាយដីភ្នំនៅចំណុចខាងលើពិតមែនគឺពុំមានច្បាប់អនុញ្ញាតឡើយតែលោកត្រឹមជាមន្ត្រីតូចតាចគ្មានសិទ្ធិអ្វីទៅហាមឃាត់ទេតែបើតាមដឹងគឺលោកកមុទ្ធារត់ការរួចរាល់ហើយសម្រាប់ព័ត៌មាននេះដែរធានអឹមគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទិដ្ឋភាពច្បាស់ច្បាស់ដោយមិនសម្ដៅធ្វើការរិះគន់បកគលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនថាបានពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃប្រជាណាចក្រកម្ពុជាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education